សួស្តីពុកម៉ែបងប្អូនអរគ្នាដែលបានទស្សនាវីដេអូមួយនេះថ្ងៃនេះខ្ញុំនឹងបង្កើតវីដេអូមួយពីការចម្អិននំឆាខ្វៃនំប៉ោងនិងនំដូណាតពេលដែលពុកម៉ែបងប្អូនបានទស្សនាវីដេអូនេះរួចហើយប្រសិនបើចង់កម្មង់នំយកទៅកម្មវិធីផ្សេងអាចតាក់ទងខ្ញុំបាននៅតាមលេខទូរស័ព្ទខាងក្រោមនេះខ្ញុំនឹងដាក់ឲ្យពុកម៉ែបងប្អូនបានឃើញហើយកុំឲ្យខាត់ពេលវេលាយូរតោះយើងទៅមើលទាំងអស់គ្នាពីការចម្អិននំអូខេ let's goពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូអំបញ្ញមិញនេះប្រសិនបើពុកម៉ែបងប្អូនត្រូវការកម្មង់នំយកទៅកម្មវិធីផ្សេងអាចឆាតចូល page បានឬក៏តាក់ទងតាមលេខទូរស័ព្ទដែលខ្ញុំបានដាក់នៅក្នុងវីដេអូមួយនេះហើយវីដេអូមួយនេះមានតែប៉ុណ្្នេះទេប្រសិនបើពុកម៉ែបងប្អូនដែលមិនទាន់បានចុច follow page អាចទៅ follow ម្នាក់មួយបានហើយអ្នកដែលចង់ឲ្យខ្ញុំបង្កើតវីដេអូអ្វីផ្សេងទៀតអាច comment ខាងក្រោមវីដេអូនេះឬក៏ share ចែករំលែកផង follow for more